រឿងកូនចាប់ព្រឹកមួយនៅពេលកូនចាប់ឃើញចេកហាលពួកគេលាន់មាត់អាយ៉ាគួរឲ្យឆ្ងាញ់និយាយរួចពួកគេនាំគ្នាហាលទៅមួយរំពេចនោះកូនចាប់ពៅស្រែកជួយផងដោយភ្ញាក់នឹងសំឡេងរបស់ប្អូនកូនចាប់បងស្ទុះហើរចេញកូនចាប់ពៅនៅតែស្រែកឲ្យជួយកូនចាប់បងបានហើរត្រឡប់ក្រោយពេលហើរមកដល់វាស្រែកអាប្អូនឆាប់ទាញជើងចេញមកនៅពេលនោះដែរចាប់មួយស្រែកឆាប់ចុះទៅជួយសំឡេងពួកគេបានលាន់ឮរំពងដល់ឆ្មាដែលកំពុងដេកវាបើកភ្នែកម្ខាងរួចងើបក្បាលយ៉ាងរហ័សហើយស្រែកម៉េវនៅពេលឮសំឡេងម៉េវកូនចាប់ពៅកាន់តែភ័យវាប្រឹងទាញជើងម្ដងហើយម្ដងទៀតប៉ុន្តែទាញមិនរួចកូនចាប់បងក៏ចុះទៅជួយទាញកូនចាប់បងចាក់បំបែកវិញមួយរំពេចនោះសត្វចាបមួយស្រែកនោះគេមកហើយនៅពេលឆ្មាមកដល់កូនចាប់ពៅក៏ទាញជើងរួចពួកគេប្រញាប់ទៅផ្ទះស្លាប់ហើរចំណែកមេឆ្មាដើរចេញទាំងញញឹម